តើមនុស្សម្នាក់ម្នាក់គួរចាប់វិនិយោគនៅអាយុប៉ុន្មានពីនិយាយអំពីការវិនិយោគបើខ្ញុំបានសិក្សាច្រើនអានពីប្រវត្តិអ្នកវិនិយោគដូចជាលោក Warren Buffett ដូចជា Ray Dalio ដែលជាអ្នកបង្កើត Hedge Fund នៅអាមេរិកអីពួកគាត់ចាប់ដើមពីអាយុនៅក្មេងៗណាបាទ9ឆ្នាំ10ឆ្នាំ11ឆ្នាំអីចឹងណាហើយគឺការប្រឡូកពីក្មេងទូមានធនធានតិចតួចធ្វើឲ្យគាត់នឹងស្វែងយល់ពីខ្លួនបានច្រើនបាទហើយក៏សិក្សាបានច្រើនដកបទពិសោធន៍បានច្រើនសម័យមើលដូចលោក Warren Buffett តាំងពីអាយុប្រហែលជា10ឆ្នាំមកទៅឥឡូវ90ឆ្នាំជាងអញ្ចឹងបទពិសោធន៍គាត់80ឆ្នាំបាទអញ្ចឹងវាផ្ទុយពីបរិបទសង្គមអ្នកខ្លះក៏អត់ដែលគិតគូរអូស៊ីវិនិយោគឲ្យសតអាយុ40ហើយមិនចាប់ផ្ដើមថាលឿនណាស់អីកាងនេះចាប់ផ្ដើមគិត It's too late បាទវាចាប់ផ្ដើមយឺតពេលដែលគាត់គិតហ្នឹងវាយឺតពេលញ៉ាំភាសាអង់គ្លេសគេចេះ encourage យើងថា never too late ណាប៉ុន្តែបើយើងនៅក្មេងគួរតែចាប់ផ្ដើមពីទូទៅព្រោះយើងនៅមានពេលច្រើននៅមានកម្លាំងនៅមានពេលវេលាច្រើននៅមានឱកាសរៀនសូត្រច្រើនហើយបើបរាជ័យខាតបងខ្លះយើងអាចយកពេលវេលាយើងទៅវិនិយោគបន្តទៀតបាទធ្វើការគេតទៅទៀតអញ្ចឹងឧទាហរណ៍បាទអញ្ចឹងកាន់តែឆាប់កាន់ល្អប៉ុន្តែគ្រាន់ថាការវិនិយោគពីវ័យក្មេងទាមទារឲ្យយើងត្រូវមានផ្នត់គំនិតមួយឬក៏ការគិតក្នុងចិត្តមួយថាវិនិយោគនឹងដើម្បីរៀនសូត្រវិនិយោគនឹងដើម្បីឲ្យស្គាល់ខ្លួនឯងដើម្បីឲ្យដឹងថាទៅមុខទៀតនឹងតើយើងគួរផ្ដោតការវិនិយោគលើអីហើយយើងគួរផ្ដោតលើការបណ្ដុះជំនាញនឹងលើអីដើម្បី support ឬក៏គ្រប់គ្រងការវិនិយោគនឹងបាទជិះវាងដល់យកដែរគិតទុកចាប់តែដល់កលនិស័កមួយយើងលួយណាយនឹងការងារឬក៏បាត់បង់ការងារដោយប្រការណាមួយដោយឧទាហរណ៍ដូចកូវីដនឹងចុះអាហ្នឹងគឺយើងភ្ញាក់អើលមែនទែនហើយយើងអត់បានព្រៀបរៀបចំខ្លួនបាទចំណេះក៏អត់មានបទពិសោធន៍ក៏អត់មានហើយក៏បដាញដំណាក់នោះក៏អត់មានបាទអញ្ចឹងស្អីស្អីគឺវាហាក់ដូចជាចង់ហួសពេលបាទសម្រាប់អ្នកដែលមិនបានគិតពីមុន